អ្នកចាំទីចំណោទថ្មីរបស់ព្រះខានរីកស្វាយរៀងអាលិចយូបានបង្ហាញក្តីរីករាយដែលបានមកកាន់ត្រនំថ្មីជាមួយក្លឹបដែលមានមូលដ្ឋាននៅខេត្តស្វាយរៀងនេះហើយដើម្បីអ្នកគាំទ្រនិងក្លឹបគេបញ្ញាចិត្តខ្ពស់នឹងលះបង់នៅលើទីលាននេះបើតាមវីដេអូកិច្ចសម្ភាសន៍របស់កីឡាកររូបនេះដែលត្រូវបានក្លឹបជើងឯករងលីកកំពូលកម្ពុជា2020ផ្សព្វផ្សាយកាលពីថ្ងៃទី14ខែធ្នូការបាត់ពិសោធន៍ដែលខ្ញុំបានតាំងពីខ្ញុំចាប់ផ្ដើមក្នុងវិស័យបាល់ទាត់វាមានច្រើនប៉ុន្តែអីដែលពួកគាត់អាចរំពឹងគឺបញ្ញាចិត្តសម្រាប់ខ្ញុំបើខ្ញុំជាកីឡាករមួយដែលមានឆន្ទៈខ្ពស់ហើយលះបង់ទាំងចិត្តទាំងអស់នៅលើទីលានដើម្បីក្រុមអ្នកយោសង្ឃឹមថាអ្នកគ្រប់គ្រងនៅតែមកគ្រប់គ្រងគ្រប់ការប្រកួតទាំងអស់ក្នុងដីព្រោះអ្នកគ្រប់គ្រងជាកម្លាំងចិត្តនិងជាកីឡាករទី12នៅទីលានកំឡុងមកដែលពេលខ្ញុំទៅប្រកួតជាមួយស្វាយរៀងនៅទឹកដីពួកគាត់គឺជាសម្ពាធមួយចង់និយាយថាពីពួក fan របស់ពួកគាត់គ្រប់គ្រងក្លឹបតាមមើលទៅអស់ពីចិត្តណាហើយខ្ញុំសង្ឃឹមថាគាត់នៅតែមកគ្រប់គ្រងយើងក្រុមប្រកួតនៅក្នុងដីមកពីពួក fan គឺជាផ្នែកមួយដែលសំខាន់មែនទែនក្នុងវិស័យកីឡាបាល់ទាត់ធ្វើឲ្យវារីកចម្រើនដែរហើយគឺជាកម្លាំងចិត្តយើងអាចថាមនុស្ស12នៅក្នុងទីលានក្នុងកិច្ចសម្ភារពិសេសអ្នកចាំទីរូបនេះក៏បានលើកឡើងពីមូលហេតុដែលមកកាន់ក្លឹបប្រកាន់រីកស្វាយរៀងយ៉ាងដូចនេះសម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តរីករាយមកពីទូទៅពេលយើងលេងបាល់យើងចង់មានការប្រកួតប្រជែងខ្លាំងនៅដើម្បីអភិវឌ្ឍខ្លួនចាំបាទខ្ញុំជ្រើសរើសក្លឹបព្រះខានរីកស្វាយរៀងហើយក្លឹបស្វាយរៀងសត្វតាមានកីឡាករដែលមានបទពិសោធន៍ច្រើននៅក្នុងស្រុកនៅក្រៅស្រុកចឹងខ្ញុំពិតជាសប្បាយសម្រាប់ខ្ញុំការសម្រេចចិត្តដែលបានចូលរួមជាមួយក្លឹបព្រះខានរីកស្វាយរៀងគឺការរៀបចំហើយការដឹកនាំពីក្លឹបដែលយើងមើលឃើញដែលវាមានគេថាដូចជាលទ្ធផលល្អក្នុងលីកខ្ញុំមើលឃើញថាឆ្នាំមុនក្លឹបធ្លាក់តំណែងពានជួបគ្នាលើកទី2តាមន្តិចដែលវាការសោកស្ដាយប៉ុន្តែមិនអីទេក្នុងបាល់ទាត់យើងអត់មានពេលសោកស្ដាយទេយើងមានតែយកវាដូចជាមេរៀនដើម្បីអភិវឌ្ឍកលែងណាដែលយើងចំណុចខ្វះខាតអញ្ចឹងដើម្បីឈានទៅមុខទៀតដើម្បីយកជ័យជំនះដើម្បីក្លឹបខ្ញុំបានភាសាជាមួយគ្រូខនោមុននឹងចូលរួមជាមួយក្លឹបការគួរដៅរបស់គាត់ផែនការដែលគាត់រៀបចំឆ្នាំនឹងគឺវាច្បាស់សូមបញ្ជាក់ថាអាលិចយូមកប្រឡូកបាល់ទាត់នៅកម្ពុជាឆ្នាំ2018ជាមួយក្លឹបភំពេញក្រោនមួយឆ្នាំបន្ទាប់ទេមកលេងឲ្យបឹងកេតមុនមកកានទឹកដីស្វាយរៀងថ្មីថ្មីនេះកីឡាករកូនកាត់រូបនេះផ្ដើមអាជីពបាល់ទាត់ដំបូងជាកីឡាករយុវជនក្លឹបទូលូប្រទេសបារាំង